ngayon. Sus na yun. Huwag po yan eh. Huwag yung sa ito. Oo, mga pet na. Yung mga may bagay. Huwag yung lay guys.កំឡុងចិត្តដែលធ្វើឲ្យអូនចូលរួមក្នុងកម្មវិធីធ្វើបុណ្យណៃដល់របស់ខ្ញុំម៉ែអើខ្ញុំមកម៉ែចាំមែនថាគាត់ដឹងថាអូនចូលកម្មវិធីនេះឲ្យគាត់ជួយបងប្រថាយចាចាអូខេហើយគេនឹងអូនជឿបាត់ឯដែរគាត់ស្គាល់ហូបទៅហើយអូខេឥឡូវអូនអាចចាប់តាមបានទេអូខេបាទគេចាប់តាមបានអូនទៅ লাই កអូបោសុផៅហ្នឹងខ្ញុំចាំមិនបាទកំណត់វេលាទៅមានពីលក្ខណៈធម្មជាតិមកគឺល្អហើយប៉ុន្តែបច្ចេកទេសរបស់អូនក្នុងការប្រើប្រាស់សម្លេងហ្នឹងឬក៏យើងនិយាយថាបទពិសោធន៍របស់អូនក្នុងការគ្រប់គ្រងសម្លេងហ្នឹងគឺនៅមានជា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 ពោះជាជាចុងជើងមកអញ្ចឹងជាថាអូនវាថាមានប្រមាណចេញមកតកាមកទីអស់ហ្មងអញ្ចឹងសម្រាប់យើងជំនះសម្លេងយើងត្រូវចេញពីតាំងពីចុងជើងចេញមកដល់ភាគដល់ខ្វាដល់លើគាត់មកខ្លាំងខាងបើថាជីឡានមិនដាក់ខ្សែក្រវ៉ាត់2 3ជាន់មិនមិនជ្រៀបបាសដល់ដំបងឡើយព្រឹកនេះឡាពួកឯងហ្មងមានតែប៉ុណ្ណឹងហ្នឹងហើយឥឡូវស្ញាប់ហ្មងឥឡូវមុនយើងមកផ្ដល់ខមមិនអីអស់មកសុំសួរអូនមួយថាអូនចេះស្មូតអត់ចេះហ្មងចេះទេអូមកស្វាតើអូនចេះគ្រប់បែបបាត់មកសុំប្រសាមកចេះដែរ
ុំនិយាយនេះមកសុំគុំព្រោះនេះមកអូខេអរគុណចាតាតែពីតែបងសុំប្រសើរសមត្ថភាពបងអូនដែលបងប្រសើរមែនតើដែលថាតាបងអូនអត់មានភាពខ្មាស់អៀនណាហើយបងចង់មកដល់កម្មវិធីនឹងតែដែរសមត្ថភាពបងអូននៅមានកម្រិតនៅឡើយបងហើយបងប្រសើរមែនតើដែលបងអូនហ៊ានបញ្ចេញទាំងអស់ឡើងឆ្វាយហ្មងឡើងគណៈកម្មការបងដើម្បីបះរោមអស់ណាហើយແມ່ນបងអូនអត់អត់ខ្មាស់អត់ខ្វាន់កម្មវិធីហើយបងសុខសាន្តបងអូនហ៊ានសម្រាប់ចិត្តឈាមជើងចូលមកដល់កម្មវិធីធំដល់ពិភពលោកទាំងដែរសមត្ថភាពបងអូនអឺបងដឹងស្រាប់ហើយបងថាមិនដែរណាថាឯងសុំសួរមួយទៀតពេលដែលបងចូលមកអ្នកណាអ្នកប្រុសបងអូនណាឈ្មោះស្អីគេអឺនេះនេះនេះគ្រូលេងនេះគ្រូផាមនីមកហៅគាត់ត្រូវគេឈរឈរជើងឆាប់ឆាប់អត់ទេតែជាមកមាននឹងឧស្សាហកម្មសៀវប្រែខ្លួនចំណាយធ្វើឲ្យគាត់អត់សូវស្រួលគាត់សឹងតែបែរតែបែរនោះពេលគាត់ទៅខ្ញុំនៅម្ដងករីគាត់ច្បាំងអូពេលគាត់ច្បាំងទៅសុខធ្វើគេរូបរាងខ្ញុំផងដែរឲ្យគ្រានទៅឲ្យជាប់តៃបងសុំអស់យោបល់សុខធ្វើគេកម្មការអូខេអរគុណបងអូនសេតួយអរគុណសម្រាប់ភាពក្លាហានដែលបងឡើងលើកម្មវិធីរបស់យើងអឺបងសូមសរសើរតែបើដឹងបងមានគេហៅថាចរិតលក្ខណៈជាអ្នកសិល្បៈហើយចរិតលក្ខណៈជាអ្នកសិល្បៈគឺអត់ចាញ់ឯងខ្មាស់ហើយទៅបីទៅឈួតទៅស្រែកបែបណាបងអាចធ្វើកើតដែរហើយសលេងបងអូននៅពេលដែលបងស្រែកដល់ដល់លើគឺឆ្វាយខ្លាំងមែនតើឆ្វាយដល់បាក់សក់បងជ្រោងតែម្ដងមិនដាច់បងគ្រប់តរបងមានចានមកតាមខ្លួនណាអឺហើយសម្រាប់ក្នុងបទលេងគឺបងច្រៀងគេតាមក្រោមអត់សិលចេះ control បានតែថាឈាមដូចលេងសើចជាមួយក្មេងៗអញ្ចឹងនេះគឺជាកម្មវិធីដាក់ដាក់ពុកលោកចាចាំបើសិនជាអូនប្រហែលចូលដឹងថានេះជាកម្មវិធីដាក់ដាក់ពុកលោកអូនបើចាំដាក់ពីអូនច្រឡំនឹងនិយាយពីបិទអូខេអញ្ចឹងអស់ហើយសម្រាប់យបអូខេឥឡូវនេះគឺជាពេលវេលាមួយដែលបងទាំង3នឹងត្រូវផ្ដល់នៅលទ្ធផលជូនបងអូខេតោះអូខេយ៉ាស់យ៉ាស់អរគុណមានលេខបងជាតិតែវាជាតែមានចម្រិតចាំចំពោះបងសម្រាប់ថ្ងៃនេះ No No Okay សម្រាប់បងបីបងគឺថាអូនមកពីព្រះវិហារផងមែនទេអីដល់ត្រីដល់ត្រីបងអស់លុយប្រហែលដែរក្នុងការធ្វើតាដល់ព្រះបងដល់ព្រះដល់ព្រះចាំតែហាទៅមកដល់ព្រះទៅវិញដល់ព្រះណាចាអស់ព្រះចាចឹងឲ្យមកដល់អូននៅជាមួយដែរគេដែរមកដល់តែការខ្លួនមកអូខេបងយកចាប់អូនគាត់ថាអូនចំណាយអស់ច្រើនណាស់មែនទេចាចំណាយអស់ច្រើនហើយចាំបងអត់ចង់ឲ្យបងចំណាយទៀតទេចាំបងណូចាគាត់ហើយតាមទៅបងស្រឡាញ់នៅអតីតជ្រាបតែបងជាអ្នកសិល្បៈគ្មានភាពភ័យខ្លាចបានតែខ្លាចណាស់ហើយមានចំណុចចិត្តលើកបន្តែតែសម្រាប់ថ្ងៃនេះសូមបងគិតឲ្យវិញឆ្ងាយមុនបងឈានចូលទៅទីណាយដល់ទីកន្លែងទី4សម្រាប់បងថ្ងៃនេះណូសូមជួយរំសាប់សាយទោះបីជាខ្វះបានណាសូមសូមចាប់ដៃគ្នាទៅសូមចាប់ដៃគ្នាទៅសូមចាប់ដៃគ្នាទៅ